បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងថ្ងៃនេះខ្ញុំតាចបៃអ្នកចំការសូមមកបង្ហាញនៅថ្នាំឬដូងបាតពុកម៉ែបងប្អូនណាបាទឬដូងបាតដែលបងប្អូនក៏សំណុំពោចង់បានយូរហើយថ្នាំឬដូងបាតហ្នឹងណាតាមពិតខ្ញុំមិនគួរនឹងចែកទេព្រោះដោយសារថ្នាំហ្នឹងគឺជាមុខរបររបស់ខ្ញុំដែរណាបាទប៉ុន្តែតាមសំណុំពោបងប្អូនក៏សុំវខ្ញុំក៏ថាគាត់អត់មានលុយទិញទេគាត់ខ្វះខាតថវិកាចឹងគាត់សុំខ្ញុំធ្វើម៉េចឲ្យជួយបង្ហាញគាត់តើបានទេថ្នាំរដូងបាតព្រោះគាត់កើតជំងឺរដូងបាតហើយច្រើនមែនទែនគាត់សំណុំពោណាបាទឲ្យខ្ញុំបង្ហាញមកឥឡូវខ្ញុំក៏មើលទៅចិត្តមិនដាច់ទេពុកម៉ែបងប្អូនណាសម្រាប់ថាចែកជូនពុកម៉ែបងប្អូនទៅណាបាទថ្នាំរដូងបាតមានតែ3មុខទេអត់ច្រើនទេពុកម៉ែបងប្អូនណាបាទអញ្ចឹងសូមពុកម៉ែបងប្អូនសៀប្រាប់គ្នាតតទៅណាបាទដោយសារបងប្អូនក៏សុំខ្ញុំឲ្យថ្នាំនេះគឺជាថ្នាំចាត់ទុកថាជាថ្នាំបេះដូងនៃមុខរបរខ្ញុំហើយបាទអញ្ចឹងថ្ងៃនេះខ្ញុំចែកជូនបងប្អូនដោយអត់ស្ដាយទេបាទអញ្ចឹងបងប្អូនយកទៅប្រើប្រាស់ទៅណាបាទសូមខ្ញុំសូមបដូរមកវិញតែសេចក្តីសុខក្តីចម្រើនរស់ស៊ីមានបាននឹងអាយុវែងកុំឲ្យមានរោគតែប៉ុណ្្នឹងទៅបានហើយអញ្ចឹងនេះថ្នាំរដូងបាតដែលខ្ញុំប្រើបកែស័ក្តិសិទ្ធិឲ្យខ្ញុំលក់ណាពុកម៉ែបងប្អូនថ្ងៃនេះឲ្យបងប្អូនដែរអញ្ចឹងបងប្អូនសៀចែកគ្នាយកទុកអ្នកមួយអ្នកមួយទៅណាបាទសៀទុកអ្នកមួយទៅបាទអញ្ចឹងបងប្អូនមកមាន13មុខមកស្គាល់បាទទី1គឺដើមល្ងៀងបាទយើងយកដើមល្ងៀងនេះល្ងៀងប៉ុន្តែបើបានល្ងៀងសរតែល្អអាយើងបេះត្រួយមកស្ងោក្បាលត្រីប្រឡាក់ត្រីអីណាបាទស្ងោត្រីស្លម្ជូរត្រីអីហ្នឹងល្ងៀងណាបាទបានល្ងៀងសរតែល្អយកដើមវាមកច្រាំហាលយកដើមទេណាបាទមិនយកស្លឹកចឹងទេប៉ុន្តែបើគ្មានល្ងៀងសទេល្ងៀងក្រហមចឹងក៏យើងយកមកច្រាំប្រើបានជំនួសល្ងៀងសដូចគ្នាតែបើករណីវាអត់ទេណាបើមានល្ងៀងសយើងប្រើល្ងៀងសនឹងចាំចឹងទៅបងប្អូនណាបាទរីឯទី2នេះគឺស្ដុកស្ដោពុកម៉ែបងប្អូនណាបាទគឺស្ដុកស្ដោស្ដុកស្ដោនេះវាស្លឹកវាចង់ស្តៀងស្លឹកតងែនស្តៀងស្លឹកមៀនអីចឹងទេបាទហើយផ្លែវាក៏ស្តៀងស្តៀងគ្នានឹងមួយប៉ុន្តែស្ដុកស្ដោផ្លែវាទុំលមាស់ហ្នឹងប៉ុណ្្នឹងទេហ្នឹងហើយទី2ស្ដុកស្ដោហ្នឹងហើយស្ទោះយកសម្បកវាមកបើអត់មានដើមសម្បកមានកំពងដើមតូចតូចវាទៅដុះថ្មីកាប់កំពងវាហ្នឹងមកក៏បានដែរច្រាំហាលដូចគ្នាបាទរីឯទី3នេះគឺដើមអង្ក្រងណាអង្ក្រងដូចមើលទៅនេះដើមគុំមើលស្លឹកវាទៅមានបន្លាណាហ្នឹងបាទដុះតាមត្បូងអ៊ុបទ្រុបដើមអង្ក្រងណាបាទបាទនេះមេវិស៊ីញញ៉ៃច្រើនណាចឹងមានតែ3មុខហ្នឹងទេពុកម៉ែបងប្អូនណាបាទដើមអង្ក្រងដើមដល់ចឹងបើភ្លេចឈ្មោះវាឥឡូវបើភ្លេចឈ្មោះហ្នឹងមកហៅនេះសិនល្ងៀងបាទចឹងល្ងៀងក្រងហើយនឹងស្លុកស្ដោហ្នឹងហើយហ្នឹងដល់ចឹងមិននឹកឃើញយើងចាប់វាមួយមុខមកក្តាប់មួយមុខមកក្តាប់មកបាទដាំទឹកហូបឬដូងបាតប្រភេទអីវិជាដែរពុកម៉ែបងប្អូនណាបាទផឹកបើនិយាយចំផឹកថាច្រើនបំផុត7ឆ្នាំបើអ្នកឬដូងបើថាឈាមគាត់សំនឹងថ្នាំនេះល្អតែ3ឆ្នាំហ្នឹងជាតែម្ដងមិនបាច់ដល់7ទេណាបាទឬដូងបាតប្រភេទអីក៏ដោយត្រូវទាំងអស់ចឹងពុកម៉ែបងប្អូន share ទៅណាបាទហើយមួយទៀតសូមពុកម៉ែបងប្អូនសូមជួយ follow លើ page ខ្ញុំម្នាក់មួយផងពុកម៉ែបងប្អូនណាបាទដែលខ្ញុំខំប្រឹងចែករំលែកថ្នាំល្អល្អជាពិសេសគឺថ្នាំរដូងបាតនេះតែម្ដងខ្ញុំសម្រេចចិត្តចែកជូនពុកម៉ែបងប្អូនហើយដោយខ្ញុំសម្រេចចិត្តថាដូចលក់បេះដូងមុខរបរខ្ញុំចឹងបាទចឹងពុកម៉ែបងប្អូនយកទៅណាបាទគឺមានតែ3មុខទេក្រងបាទស្ដុកស្ដោហើយនឹងល្ងៀងល្ងៀងសបាទនិយាយតែល្ងៀងសទៅប៉ុន្តែករណីបើរួមបានប្រើល្ងៀងក្រហមដូចគ្នាទៅណាបាទតែ3មុខនោះទេជាបាទរដូងបាតគ្រប់ប្រភេទបាទជាបាទរដូងបាតគ្រប់ប្រភេទបាទចឹងសៀចែកគ្នាបាទអរគុណច្រើនពុកម៉ែបងប្អូនមានតែប៉ុណ្្នឹងទេបាទអរគុណណាបាទអរគុណច្រើន។